OK សម្រាប់បងបងដែលចិញ្ចឹមខ្យងបើយើងខ្ញុំ recommend ឲ្យគួរតែមានតង់មួយសម្រាប់ដាំចក់ស្លឹកធំព្រោះចក់ស្លឹកធំដែលខ្ញុំនិយាយពីវីដេអូមុនមុនអញ្ចឹងស្លឹកចក់ស្លឹកធំគឺវាមានអត្ថប្រយោជន៍ទាំងការខ្យងនោះវាស៊ីហើយវាធ្វើឲ្យទឹកត្រជាក់ហើយដូចហើយដូចវីដេអូខ្លះខ្ញុំធ្លាប់បានប្រាប់អញ្ចឹងចក់ស្លឹកចក់អាសាឡាវាធំលឿនប៉ុន្តែចក់អាសាឡាវាយើងត្រូវតម្រូវដាក់វារាល់ថ្ងៃឧទាហរណ៍ថាមួយយប់អញ្ចឹងយើងដាក់វាមកច្រាញ់វាស៊ីអស់ហើយ ម្សៅឡើងត្រូវដាក់ទៀតហើយចំពោះចក់ស្លឹកធំនេះនេះបងបងដាក់មួយតង់ឬក៏កន្លះតង់ណាមួយតង់កន្លះមួយតង់ធំនេះបើបងបងអឺខ្យងតិចអាចស៊ីបានដល់កន្លះខែឬក៏មួយអាទិត្យហើយអញ្ចឹងយើងបើយើងមានបន្លែក្រៅទៀតយើងលាយទៅតែបើយើងរវល់គឺយើងអាចដាក់ដាក់ពួកចតនេះជំនួសបានវាធ្វើឲ្យយើងអត់សូវរវល់ដូរទឹកហើយធ្វើឲ្យយើងអត់សូវខាតពេលវេលាបេះបន្លែដូចសម្រាប់ខ្ញុំសួរថាខ្ញុំប្រើអីចំណីតង់ខ្ញុំច្រើនតង់ខ្ញុំ7តង់ហើយនឹងធុងខ្ញុំជាង10ធុងសួរថាអឺអឺដាំចោអាសាឡាខ្ញុំថាបើដាំចោអាសាឡាតោះយើងចំណាយតង់2 3ដើម្បីចាក់ដាំអញ្ចឹងពេលច្រើនខ្ញុំដាំចោស្លឹកធំខ្ញុំដាំចោស្លឹកធំនេះមួយមួយមួយតង់នេះចាមួយតង់នេះអញ្ចឹងយើងចែកចែកចែកគ្នាទៅវាអាចគ្រប់គ្រប់ស៊ីចំណីតែបើយើងដាំអាសាឡាយើងអាចដាំ2 3តង់ចំណីតង់2 3ដើម្បីដាក់វាព្រោះចោអាសាឡាគឺយើងត្រូវដាក់រាល់ថ្ងៃហ្មងដាក់វាស៊ីអស់ដាក់វាស៊ីអស់រាល់ថ្ងៃអញ្ចឹងតែបើយើងដាំចោស្លឹកធំយើងអាចដាក់ទៅតាមកម្រិតចកអញ្ចឹងជួនណាវាអាច3ថ្ងៃអាចដល់មួយអាទិត្យហើយបើចកតង់ខ្លះវាអត់សូវមានខ្យងអញ្ចឹងវាអាចដល់កន្លះខែហើយយើងអត់សូវរវល់នឹងការដូរទឹកចកអាសាឡាពេលដែលបងបងដាក់ច្រើនពេកអត់ដូរទេណាខ្ញុំឃើញពេកខ្លះគាត់ណែនាំថាងដាក់ចកអាសាឡាទៅពេលដាក់ច្រើនទៅខ្យងវាសៀតអស់ដល់ក្នុងហ្នឹងអត់ដោទេបងពេលដែលសៀតអស់មិនមែនខ្យងវាចេះណាស់វាសៀតអស់មែនប៉ុន្តែវាសៀតអស់ស្លឹកលើតែក្រោមឬវាកាត់អស់ហើយអញ្ចឹងបើកាលណាវាស៊ីឬអស់អញ្ចឹងអាអាសាឡាពីខាងលើហ្នឹងគឺវាលួយងាប់ធ្វើឲ្យយើងស្អុយទឹកដូចគ្នាខ្ញុំធ្លាប់ពិសោធន៍ដែរខ្ញុំធ្លាប់ពិសោធន៍ម្ដងហើយដាក់ទៅស្អុយទឹកងាប់អញ្ចឹងមិនថាចោះអាសាឡាគឺយើងដាក់បរិមាណតែល្មមសម្រាប់ឲ្យខ្យងស៊ីទេតែពពួកចោះស្លឹកធំនេះយើងដាក់វាពេញអាងនេះខ្ញុំអញ្ចឹងដាក់ឲ្យពេញអាងអញ្ចឹងបើខ្យងបងតិចវាដុះចាបើខ្យងបងច្រើនវាស៊ីអស់តែវាអត់សូវទឹកទេហើយយើងថែមទៀតទៅអញ្ចឹងសម្រាប់បងបងដែលចង់បានអឺបងបងអត់ទាន់បានចុច Subscribe ចុច Subscribe និងចុចសញ្ញារូបកណ្ដឹងនៅក្នុង YouTube ខ្ញុំមួយផងហើយសម្រាប់បងបងដែលចង់ដឹងពីបច្ចេកទេសផ្សេងផ្សេងបងបងអាចមើលវីដេអូផ្សេងផ្សេងបានហើយបើបងបងមានចម្ងល់អីបងបងអាច comment នៅក្រោមវីដេអូទៅស្រួលខ្ញុំធ្វើវីដេអូដែលតាក់ទងជាមួយនឹងចម្ងល់បងបងអញ្ចឹងណាព្រោះពេលខ្លះអ្នកថតថតច្រើនវីដេអូពេកអត់ដឹងថតអីទុកអីដែរហ្នឹងណាចាអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត។